ជាជារំងនេះជាព័ត៌មានស្ថិតក្នុងខេត្តព្រៃវែងតកតងទៅនឹងសម្ដេចក្រឡាហំសុខេងបានអញ្ជើញបញ្ចុះខាន់សីមាសំផតឆ្លងព្រះវិហារនិងសមត្ថផលនានានៅក្នុងវត្តមុនីរស្មីព្រៃត្បែងស្រុកកំចាយមៀង សម្ដេចក្រឡាហំសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានអញ្ជើញជាអធិបតីបញ្ចុះខាន់សីមាសំផតឆ្លងព្រះវិហារនិងសមិទ្ធផលនានាក្នុងវត្តមុនីរស្មីព្រៃត្បែងស្ថិតនៅក្នុងភូមិព្រៃត្បែងឃុំត្របែកស្រុកកំចាយមាសខេត្តព្រៃវែងនាថ្ងៃទី15ខែកុម្ភៈឆ្នាំ2023នាយកអនុសម្ដេចក្រឡាហំសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានមានប្រសាសន៍ថ្លែងអំណរគុណនឹងការសរសើរចំពោ
តដែលបានខិតខំរួមគ្នាការពារសុខសន្តិភាពសុខសុវត្ថិភាពរួមគ្នាអភិវឌ្ឍមូលដ្ឋានរបស់ខ្លួនទទួលបានលទ្ធផលគួរជាទីមោទនៈសម្ដេចបានមានប្រសាសន៍ការសរសើរព្រះចៅអធិការអាចារ្យគណៈកម្មការវត្តពុទ្ធបរិស័ទចំណុះជើងវត្តនិងសប្បុរសជនទាំងឡាយដែលបានប្រួយប្រាវគំនិតនិងបរិច្ចាគថវិកាសាងសង់សមិទ្ធផលនានានៅក្នុងវត្តនេះរួមទាំងសាលាបឋមសិក្សាដែលជាការរួមចំណែកយ៉ាងសំខាន់សម្រាប់ការកសាងសង្គមជាតិក្នុងឱកាសដែលកម្ពុជាកំពុងមានសុខសន្តិភាពទាំងស្រុងមានសន្តិភាពនិងជំរុញការអភិវឌ្ឍសេដ្ឋកិច្ចសង្គមឲ្យកាន់តែរីកចម្រើនសម្ដេចក៏បានអភិនិយឲ្យប្រជាពលរដ្ឋមានឈ្មោះក្នុងបញ្ជីបោះឆ្នោតត្រៀមអញ្ជើញទៅបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នានិងសូមចូលរួមបន្តថែរក្សាការពារសុខសន្តិភាពនិងស្ថិរភាពជាតិដើម្បីសម្រេចបានជោគជ័យការរៀបចំព្រឹត្តិការណ៍ជាតិធំធំនាពេលខាងមុខរួមទាំងបន្តការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមសម្ដេចក៏បានណែនាំឲ្យអាជ្ញាធរមូលដ្ឋានរួមសហការគ្នាជាមួយប្រជាពលរដ្ឋដើម្បីជំរុញការអនុវត្តគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពនិងការដោះស្រាយបញ្ហាប្រឈមសំណុំពលនានារបស់ប្រជាពលរដ្ឋសម្ដេចក្រឡាហោមក៏បានចេញថ្លែងសាងសង់និងសមិទ្ធផលនានាក្នុងវត្តដែលនៅជំពាក់ជាង 18,000 ដុល្លារហើយសម្ដេចក៏បានប្រកាសផ្ដល់អាគារសិក្សាបន្ថែម3បន្ទប់ទៀតដើម្បីបង្គ្រប់5បន្ទប់ដែលក្នុងនោះ1បន្ទប់សម្រាប់ធ្វើជាទីចាត់ការសម្ដេចក៏បានអញ្ជើញកាត់ខ្សែបូនិងកាត់ឬសីមាឆ្លងនៅសមិទ្ធផលនានានៅក្នុងវត្តមុនីរស្មីប្រៃត្បែងដាក់ឲ្យប្រើប្រាស់ជាផ្លូវការផងដែរលោកបឹងជីវ័នអភិបាលនៃគណៈអភិបាលស្រុកកំចាយមាសក៏បានធ្វើរបាយការណ៍ឲ្យដឹងថាវត្តមុនីរស្មីប្រៃត្បែងបានបង្កើតឡើងក្រោមគំនិតផ្ដួចផ្ដើមរបស់លោកអាចារ្យពិនម៉ៅនាឆ្នាំ2005លើផ្ទៃដីជាង2ហិកតាដែលមានការរួមកម្លាំងសាមគ្គីគ្នាកសាងសមិទ្ធផលជាច្រើនដែលរហូតមកដល់ពេលនេះបានសាងសង់រួចរាល់ជាស្ថាពរនៅព្រះវិហារខ្លោងទ្វារសាលាឆាន់កុដឈើបន្ទប់ទឹករបងព័ទ្ធជុំវិញព្រមទាំងសមិទ្ធផលផ្សេងៗទៀត។